សាច់គោអាំងនំប៉័ងប័រគឺជាអាហារសម្រន់ពេលរសៀលនិងជាអាហារតាមដងផ្លូវមួយដ៏ពេញនិយមរបស់ប្រជាជនខ្មែរយើងណាជាពិសេសសាច់គោអាំងនំប៉័ងប័រនេះវាជាអាហារមួយដែលគេចូលចិត្តធ្វើញ៉ាំនៅក្នុងការជួបជុំគ្នាផងដែរសម្រាប់គន្លឹះសំខាន់នៅក្នុងការធ្វើសាច់គោអាំងនំប៉័ងប័រនេះទី1គឺការជ្រើសរើសប្រភេទសាច់គោព្រមជាមួយនឹងការលាយគ្រឿងប្រឡាក់សាច់គោឲ្យត្រូវរសជាតិឲ្យសាច់គោអាំងចេញមកវាមានក្លិនឈ្ងុយហើយទន់ល្អទី2គឺការធ្វើប័រពងមាន់សម្រាប់យកមកលាបជាមួយនឹងនំប៉័ងទុកញ៉ាំជាមួយនឹងសាច់គោអាំងហ្នឹងណាហើយទី3គឺការធ្វើជ្រក់ល្ហុងអញ្ចឹងហើយតោះបងប្អូនមកមើលពីរបៀបដែលខ្ញុំធ្វើសាច់គោអាំងនំប៉័ងប័រនឹងទាំងអស់គ្នាសម្រាប់សាច់គោខ្ញុំប្រើសាច់អមចម្លក់ចំនួន1គីឡូកន្លះសាច់គោនៅកន្លែងហ្នឹងវាមានខ្លាញ់តិចតិចហើយសាច់វាផុយល្អវាអត់ស្វិតទេណាសម្រាប់សាច់គោនេះដែរបងប្អូនអាចប្រើសាច់គោនៅកន្លែងផ្សេងក៏បានដែរឲ្យតែជាសាច់គោដែលផុយល្អឬក៏បងប្អូនអាចប្រើសាច់គោដែលមានជាប់ខ្លាញ់ច្រើនជាងនេះអាស្រ័យទៅលើការចូលចិត្តរបស់បងប្អូនណាសាច់គោនឹងដែរខ្ញុំហាន់វាកាត់ទៅតឹងស្ដើងមកល្មមតែអត់ហាន់ឲ្យវាស្ដើងពេកទេតែមិនអញ្ចឹងពេលយកវាមកដោតជាមួយនឹងចង្កាក់ឫស្សីវាដោតទៅអត់សូវជាប់ល្អទេណានៅផ្នែកគ្រឿងប្រឡាក់សាច់គោនេះមានដូចជាគ្រឿងបុកដែលខ្ញុំមានប្រើគល់ស្លឹកគ្រៃនឹងចំនួន1ខាំគល់ស្លឹកគ្រៃនឹងខ្ញុំហាន់វាឲ្យបានស្ដើងបន្តិចមកបានបុកឆាប់ម៉ត់ណាហើយគល់ស្លឹកគ្រៃនេះដែរបើសិនជាចង់ឲ្យហាន់ឲ្យបានស្ដើងល្អតតែបងប្អូនប្រើកាំបិតមុតខ្លាំងបន្តិចណារំដេងម្ដុំនេះទម្ងន់របស់វា30ក្រាមរំដេងចាស់អញ្ចឹងវារឹងដើម្បីកុំឲ្យវាពិបាកបុកខ្ញុំហាន់វាចេញជាសរសៃតូចៗចឹងមកមុននឹងយកវាទៅបុកណាបន្ទាប់មកទៀតមានល្មៀតម្ដុំតូចទម្ងន់របស់វាប្រហែលជា10ក្រាមស្លឹកក្រូចសើចខ្ញុំប្រើចំនួន5ក្រាមស្លឹកក្រូចសើចហ្នឹងខ្ញុំហូតយកទំនងនៅកណ្ដាលចេញណាបន្ទាប់មកទៀតបានខ្ញុំហាន់វាចេញជាសរសៃឆ្មាអញ្ចឹងមកគ្រឿងគល់ស្លឹកគ្រៃរំដេងល្មៀតហើយនិងស្លឹកក្រូចសើចនេះខ្ញុំយកវាមកបុកនៅក្នុងត្បាល់ទាំងអស់មកណាហើយដើម្បីឲ្យគ្រឿងទាំងអស់ហ្នឹងបុកបានឆាប់ម៉ត់ខ្ញុំមានបន្ថែមអំបិលក្រួសចំនួនកន្លះស្លាបព្រាបាយចូលបុកជាមួយគ្នាមកអំបិលក្រួសនេះវាមិនត្រឹមតែជួយឲ្យបុកគ្រឿងនឹងឆាប់ម៉ត់ទេវាថែមទាំងជួយឲ្យគ្រឿងហ្នឹងបុកមកនៅរក្សាពណ៌ស្រស់ល្អមិនប្រែទៅជាស្គាំណានេះបងប្អូនគ្រឿងទាំងអស់ហ្នឹងបុកបានប៉ុណ្ណឹងល្មមអាចឲ្យយើងយកមកប្រើការបានដែរណាហើយគ្រឿងផ្សំបន្តមកទៀតហ្នឹងមានខ្ទឹមក្រហមហ្នឹងខ្ញុំប្រើចំនួនកន្លះខាំណាខ្ញុំហាន់វាបានតូចបន្តិចមកខ្ទឹមសខ្ញុំប្រើចំនួន10000សម្រាប់ខ្ទឹមសហ្នឹងខ្ញុំចិញ្ច្រាំវាបានតូចល្អិតមកណាខ្ទឹមក្រហមហើយនិងខ្ទឹមសចិញ្ច្រាំនេះខ្ញុំយកវាមកលាយជាមួយនឹងគ្រឿងបុកហើយនិងគ្រឿងទេសដទៃទៀតសម្រាប់ធ្វើជាគ្រឿងប្រឡាក់សាច់គោហ្នឹងណាដែលមានដូចជាស្ករត្នោតខ្ញុំប្រើចំនួន1ខាំសម្រាប់ការប្រឡាក់សាច់គោអញ្ចឹងយើងប្រើស្ករត្នោតវាធ្វើឲ្យសាច់គោទន់ជាងការដែលយើងប្រើស្ករសហើយបន្តមកទៀតមានម្សៅស៊ុបចំនួន1ស្លាបព្រាបាយម្សៅម្ទេសចំនួន2ស្លាបព្រាបាយម្សៅម្ទេសនេះអត់មានរសជាតិហឹរទេខ្ញុំប្រើសម្រាប់យកពណ៌ឲ្យសាច់គោប្រឡាក់ចេញមកមានពណ៌ក្រហមល្អបន្ទាប់មកទៀតមានទឹកស្អ៊ីវចំនួន2ស្លាបព្រាបាយប្រេងខ្យងខ្ញុំប្រើចំនួន2ស្លាបព្រាបាយប្រេងម្ទេសចំនួន3ស្លាបព្រាបាយសម្រាប់ប្រេងម្ទេសនេះវាមានរសជាតិហឹរបើសិនជាបងប្អូនអត់ចូលចិត្តរសជាតិហឹរទេបងប្អូនអាចប្រើជាប្រេងឆាចំនួនវិញក៏បានដែរហើយខ្ញុំមានប្រើទឹកដោះគោស្រស់ចំនួន50មីលីលីត្រផងដែរទឹកដោះគោស្រស់នេះជួយឲ្យសាច់គោដែលប្រឡាក់ចេញមកទន់ហើយវាមានក្លិនឈ្ងុយល្អចំពោះគ្រឿងប្រឡាក់សាច់គោនេះខ្ញុំអត់មានបន្ថែមអំបិលចូលទៀតទេដោយសារតែពេលបុកគ្រឿងហ្នឹងខ្ញុំមានបន្ថែមអំបិលក្រួសចូលទៅក្នុងគ្រឿងបុកហ្នឹងរួចរាល់ហើយណាខ្ញុំកូរច្បល់គ្រឿងហ្នឹងមកស្ទុះទៅឲ្យវាចូលគ្នាបានសព្វល្អជាពិសេសឲ្យស្ករត្នោតវាបានរលាយអស់សិនមកបន្ទាប់មកទៀតបានខ្ញុំយកសាច់គោដែលបានហាន់ហើយហ្នឹងមកប្រឡាក់ជាមួយនឹងគ្រឿងទាំងអស់ហ្នឹងទៅខ្ញុំច្បល់សាច់គោជាមួយនឹងគ្រឿងហ្នឹងមកស្ទុះទៀតទៅឲ្យសាច់គោហ្នឹងវាជាប់សព្វជាមួយនឹងគ្រឿងហ្នឹងមកណាសាច់គោដែលបានប្រឡាក់គ្រឿងហើយនេះត្រូវផ្អាប់ទុក4ទៅ5ម៉ោងសិនឲ្យវាចូលជាតិបានដល់ខាងក្នុងល្អអញ្ចឹងហើយក្រោយពេលដែលច្បល់សាច់គោជាមួយនឹងគ្រឿងនឹងបានសព្វហើយខ្ញុំរុំវាឲ្យជិតល្អជាងមករួចហើយខ្ញុំផ្អាប់វាដោយខ្ញុំរក្សាវាទុកនៅក្នុងទូទឹកកកទៅដើម្បីឲ្យសាច់គោនឹងនៅតែស្រស់ល្អចំណែកឯគ្រឿងផ្សំប្រើសម្រាប់យកមកធ្វើជ្រក់ល្ហុងមានដូចជាល្ហុងខ្ញុំប្រើចំនួន6ខាំល្ហុងនេះខ្ញុំប្រើល្ហុងដែលសគាតិចអញ្ចឹងបានជ្រក់ធ្វើចេញមកមានពណ៌ទំនងល្អតែបើសិនជាបងប្អូនប្រើល្ហុងសគាបងប្អូនត្រូវតែប្រកាសថាជាល្ហុងដែលទើបតែបេះមកថ្មីបានវានៅស្រួយល្អយើងអាចយកវាមកធ្វើជ្រក់បានណាល្ហុងហ្នឹងខ្ញុំចិតសម្បកវាចេញនិងឆ្កឹះយកគ្រាប់វាអស់មករួចហើយខ្ញុំលាងទឹកវាឲ្យស្អាតឲ្យវាអស់ជ័រល្ហុងណាហើយល្ហុងដែលបានលាងទឹកស្អាតហើយនេះខ្ញុំយកវាមកឈូសចេញជាសរសៃបែបនេះណា
បន្ទាប់មកទៀតមានការ៉ុតខ្ញុំប្រើ1មើមតូចទម្ងន់របស់វាប្រហែលជា1ខាំកន្លះការ៉ុតហ្នឹងខ្ញុំឈូសវាចេញជាសរសៃដូចគ្នាទៅនឹងល្ហុងដែរហើយសម្រាប់ការ៉ុតហ្នឹងគឺខ្ញុំប្រើដើម្បីយកពណ៌ឲ្យជ្រក់ល្ហុងមើលទៅមានពណ៌ចម្រុះល្អបងប្អូនប្រើក៏បានមិនប្រើក៏បានអាស្រ័យទៅលើការចូលចិត្តរបស់បងប្អូនការ៉ុតហើយនឹងល្ហុងដែលបានឈូសហើយនេះខ្ញុំយកវាមកដាក់ត្រាំទឹកអំបិលដើម្បីឲ្យវាអស់ក្លិនកំពុលបន្តិចខ្ញុំដាក់ត្រាំវាចោលប្រហែលជា10ទៅ15នាទីណាហើយគ្រឿងផ្សំប្រើសម្រាប់យកមកធ្វើជ្រក់បន្ទាប់មកទៀតហ្នឹងមានខ្ញីសម្រាប់ខ្ញីហ្នឹងខ្ញុំប្រើចំនួន30ក្រាមខ្ញីនេះគឺខ្ញុំហាន់វាចេញជាសរសៃអញ្ចឹងណាសម្រាប់ការធ្វើជ្រក់អញ្ចឹងខ្ញីគេកម្រអត់ប្រើវាជួយឲ្យជ្រក់ដែលធ្វើចេញមកវាមានក្លិនឈ្ងុយល្អហើយខ្ទឹមក្រហមនេះវិញខ្ញុំប្រើចំនួន1ខាំណាសម្រាប់ខ្ទឹមក្រហមហ្នឹងខ្ញុំហាន់វាកាត់ទៅតឹងស្ដើងអញ្ចឹងណានេះគឺជាល្ហុងហើយនឹងការ៉ុតដែលបានដាក់ត្រាំទឹកអំបិលចោលណាខ្ញុំស្រង់វាចេញមកយកវាមកលាងជាមួយនឹងទឹកធម្មតា2បេសាទៀតមកឲ្យវាបានស្អាតហើយណាមួយយើងលាងវាអញ្ចឹងគឺដើម្បីឲ្យវាអស់ជាតិប្រៃណាសម្រាប់ល្ហុងហើយនឹងការ៉ុតនេះមុននឹងយកវាមកលាយធ្វើជាជ្រក់ហ្នឹងណាយើងត្រូវតែពូតវាឲ្យស្ងួតអស់ទឹកបានអាចយកវាមកប្រើការបានណាឥឡូវនេះខ្ញុំយកល្ហុងការ៉ុតខ្ទឹមក្រហមហើយនឹងខ្ញីមកលាយជាមួយនឹងគ្រឿងទេសផ្សេងទៀតដែលមានដូចជាស្ករសខ្ញុំប្រើចំនួន4ស្លាបព្រាបាយម្សៅស៊ុបចំនួន1ស្លាបព្រាបាយទឹកត្រីចំនួន3ស្លាបព្រាបាយហើយបន្តមកទៀតមានទឹកខ្មេះខ្ញុំប្រើចំនួន3ស្លាបព្រាបាយសម្រាប់រសជាតិរបស់ជ្រក់នេះរសជាតិប្រៃវាគួរតែមានរសជាតិរាងស្រាលជាងរសជាតិផ្អែមហើយនឹងរសជាតិជូរខ្ញុំច្បល់ល្ហុងការ៉ុតជាមួយនឹងគ្រឿងទេសទាំងអស់ហ្នឹងមកស្ទុះទៅឲ្យស្ករសវាបានរលាយអស់សិនហើយឲ្យល្ហុងហើយនឹងការ៉ុតហ្នឹងវារាងទ្រមជាងមុនបន្តិចសិនមកនេះបងប្អូនបន្ទាប់ពីបានច្បល់វាមកស្ទុះទៅឃើញថាជ្រក់ហ្នឹងវាចូលទឹកមកច្រើនជាងមុនអញ្ចឹងក៏ប៉ុន្តែជ្រក់ដែលទើបតែលាយឲ្យថ្មីអញ្ចឹងវាអត់ទាន់ចូលជាតិមានរសជាតិឆ្ងាញ់ទេណាអញ្ចឹងហើយខ្ញុំផ្ទេរវាដាក់ចូលក្នុងប្រអប់មួយមកដើម្បីយកវាទុកនៅក្នុងទូទឹកកក 4-5 ម៉ោងសិនទៅឲ្យវាចូលជាតិបានល្អហើយណាមួយយើងទុកជ្រក់ល្ហុងនេះនៅក្នុងទូទឹកកកវាកាន់តែស្រួយល្អផងដែរចំណែកឯគ្រឿងផ្សំប្រើយកមកធ្វើប័រពងមាន់មានពងមាន់2គ្រាប់ប្រេងឆា200 មីលីលីត្រជាប្រភេទប្រេងផ្កាឈូករ័ត្នស្ករស2ស្លាបព្រាបាយអំបិល1ចឹបហើយនិងក្រូចឆ្មាបន្តិចការធ្វើប័រពងមាន់នេះជាដំបូងខ្ញុំញែកយកផ្នែកក្រហមរបស់ពងមាន់មកប្រើចំពោះពងមាន់ផ្នែកសនេះបងប្អូនត្រូវយកវាចេញអស់ដើម្បីកុំឲ្យប័រពងមាន់ធ្វើចេញមកមានក្លិនឆ្អាបហើយពងមាន់នេះដែរបងប្អូនគួរប្រើពងមាន់ថ្មីបានវាមានក្លិនឈ្ងុយល្អហើយវាមានលក្ខណៈខាប់ងាយស្រួលញែកយកពងមាន់ផ្នែកក្រហមជាងពងមាន់ដែលយូរថ្ងៃណាពងមាន់ក្រហមដែលបានញែកហើយហ្នឹងខ្ញុំយកវាមកលាយជាមួយនឹងស្ករសអំបិលទឹកក្រូចឆ្មាពី3ដំណក់ទឹកក្រូចឆ្មាហ្នឹងគឺប្រើសម្រាប់ជួយបំបត្តិក្លិនឆ្អាបរបស់ពងមាន់ហើយសម្រាប់ប្រេងឆាខ្ញុំអត់ទាន់លាយជាមួយនឹងពងមាន់ហ្នឹងឯណាខ្ញុំកូរល្បាយហ្នឹងមកស្ទុះសិនទៅឲ្យវាចូលគ្នាបានសព្វល្អសិនមកណាបន្ទាប់មកទៀតបាទខ្ញុំប្រើម៉ាស៊ីនវាយពងមាន់នេះបន្តទៀតណាពេលវាយពងមាន់នេះបានរលាយស្ករអស់ហើយបាទខ្ញុំដួសប្រេងឆាដាក់ចូល1ស្លាបព្រាបាយរួចហើយខ្ញុំបន្តវាយទៀតឲ្យប្រេងឆាហ្នឹងវារលាយចូលពងមាន់អស់ហើយបាទខ្ញុំបន្ថែមវាចូល1ស្លាបព្រាបាយទៀតហើយនឹងបន្តធ្វើបែបនេះរហូតទាល់អស់ប្រេងឆាមកណាសម្រាប់កម្រិតល្បឿនម៉ាស៊ីនវាយពងមាន់នេះគឺខ្ញុំប្រើកម្រិតយឺតទេខ្ញុំប្រើលេខ2ដែលលេខខ្លាំងបំផុតគឺលេខ5ណាហើយនេះបងប្អូនបើពងមាន់ហ្នឹងពេលដែលវាយរួចរាល់ហើយវាឡើងខាប់ហើយនឹងស្អិតល្អអញ្ចឹងពេលដែលយើងលើកវាមកវាស្អិតជាប់ហ្នឹងហើយវាអត់មានហូរចុះមកទេណាប៉ុន្តែប៉ុណ្ណោះសាច់បើពងមាន់នេះវាមានសភាពថ្លាហើយនឹងភ្លឺរលោងបែបនេះហើយដើម្បីងាយស្រួលទុកដាក់ហ្នឹងខ្ញុំផ្ទេរវាដាក់ចូលទៅក្នុងប្រអប់មួយមកតែប៉ុណ្ណឹងបើពងមាន់ហ្នឹងគឺបានធ្វើរួចរាល់ហើយចាំពេលរៀបញ៉ាំបាទខ្ញុំយកវាមកបៀកពីលើនំប៉័ងតិចតាមក្រោយទៀតណាចំពោះចង្កាក់ឫស្សីប្រើសម្រាប់ដោតជាមួយនឹងសាច់គោនេះមុននឹងយកវាមកប្រើការខ្ញុំយកវាមកដាក់ត្រាំនៅក្នុងទឹកក្តៅចោលប្រហែលជា15នាទីសិនទៅរួចហើយខ្ញុំលាងទឹកវាបានស្អាតទៅណាចង្កាក់ឫស្សីនេះពេលដែលយើងត្រាំឲ្យវាសើមអញ្ចឹងពេលអាំងទៅវាអត់ងាយឆេះណាហើយឥឡូវនេះក៏លេខមកមើលសាច់គោប្រឡាក់ដែលខ្ញុំបានផ្អាប់ទុកឃើញថាវាចូលជាតិមកល្មមអាចឲ្យយើងយកវាមកដាក់អាំងបានហើយសាច់គោប្រឡាក់គ្រឿងនេះពេលដែលយើងទុកវានៅក្នុងទូទឹកកកអញ្ចឹងសាច់វានៅតែស្រស់ហើយសាច់គោនឹងប្រែទៅជារឹងសាច់ជាងមុនងាយស្រួលដោតជាមួយនឹងចង្កាក់ឫស្សីការដោតសាច់គោអាំងនេះដែរគឺខ្ញុំដោតវាខ្វែងចុះខ្វែងឡើងអញ្ចឹងមកបានសាច់គោនឹងវាជាប់ជាមួយនឹងចង្កាក់ឫស្សីបានល្អពេលដែលយើងយកវាទៅអាំងវាអត់រលាឬក៏របូតចេញពីចង្កាក់ឫស្សីនឹងទេ
បន្ទាប់ពីបានដោតសាច់គោរួចរាល់ហើយខ្ញុំរៀបចំលាបប៊ឺពងមាន់ជាមួយនឹងនំប៉័ងឲ្យហើយណានំប៉័ងហ្នឹងខ្ញុំកាត់វាចេញជាពីរកំណាត់និងវះវាអញ្ចឹងមកដើម្បីលាបប៊ឺនៅផ្ទៃខាងក្នុងណាហើយចំពោះប៊ឺពងមាន់នេះដែរបងប្អូនអាចលាបជាមួយនឹងនំប៉័ងហ្នឹងតិចឬក៏ច្រើនអាស្រ័យទៅលើការចូលចិត្តរបស់បងប្អូនណាបន្ទាប់ពីលាបប៊ឺរួចរាល់ហើយខ្ញុំយកនំប៉័ងហ្នឹងមកដាក់អាំងនៅក្នុង air fryer រយៈពេល2ទៅ3នាទីទៅដើម្បីឲ្យវាស្រួយល្អពេលញ៉ាំជាមួយនឹងសាច់គោអាំងវាកាន់តែឆ្ងាញ់ណាចំណែកឯសាច់គោអាំងនេះវិញខ្ញុំប្រើចង្ក្រានធ្យូងអាំងវាខ្ញុំអាំងសាច់គោហ្នឹងនៅលើភ្លើងរាងក្តៅដែរហើយសាច់គោនេះវាឆាប់ឆ្អិនទេយើងអាំងវាតែមួយផ្លែតទៅបានហើយដើម្បីឲ្យសាច់គោហ្នឹងនៅទន់ល្អនិងមានជាតិណាបងប្អូនកុំអាំងវាយូរពេករហូតទាល់តែក្រៀមខ្លាំងណាបងប្អូនអាំងវាកាន់តែក្រៀមសាច់វាកាន់តែស្វិតហើយវាប្រែទៅជាខ្សោះៗអត់សូវឆ្ងាញ់ទេណាហើយនេះបងប្អូនសាច់គោអាំងណាក្រៀមបានប៉ុណ្ណឹងមកល្មមហើយសាច់គោអាំងនេះដែរភាគច្រើនគេអាំងភ្លាមគេញ៉ាំវាភ្លាមតាន់វានៅក្តៅៗអញ្ចឹងបានឆ្ងាញ់ណាតែទុកឲ្យត្រជាក់ទៅខ្លាញ់គោវានឹងកកវាអត់សូវឆ្ងាញ់ទេហើយពេលញ៉ាំហ្នឹងយើងគ្រាន់តែបន្ថែមវាជាមួយនឹងនំប៉័ងប៊ឺព្រមជាមួយនឹងជ្រក់ល្ហុងដែលមានបន្ថែមម្ទេសចូលទៅតាមចំណង់ចំណូលចិត្តអញ្ចឹងទៀតមកជាការស្រេចខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូមួយនេះសូមអរគុណច្រើនសម្រាប់ការទស្សនាហើយជួបគ្នានៅក្នុងវីដេអូក្រោយទៀត